សុំតិចទេបងឥឡូវខ្ញុំសុំថតរូបបន្តិចចាំតិចសិនណាបងសុំកូនកន្លោះកូនកំងបែរមុខរកគ្នាបែរមុខរកគ្នាបែរមុខរកគ្នាOK ហើយមុនដំបូងយើងឆោដល់គ្នាស្នេហ៍ពីគ្នា OK ហើយឥឡូវកម្មវិធីបន្តមានអីបញ្ចុះផ្លែឈើចឹងណា បញ្ចុះផ្លែឈើក្នុងកន្លះក្នុងកំង ចឹង OK ឥឡូវសុំប៉ុណ្្នឹងចាឥឡូវអឺមុននឹងបញ្ចុះផ្លែឈើសុំអោនគោរពគ្នាមួយលើកដៃចាពះមើលមុខគ្នាគោរពគ្នាចាប់ពីថ្ងៃហ្នឹងទៅស្រឡាញ់គ្នារហូតអស់គ្រប់គ្នាមួយ OK បានចាឥឡូវកូនកំងសុំចាប់ផ្ដើមមុនស្រឡាញ់ផ្លែឈើអីយកផ្លែឈើនឹងចាស់ OK កូនកន្លះដាក់ដៃចុះផង OK មើលមកគ្នាហើយមុននឹងបញ្ចុកជូតឲ្យស្អាតបើថាជូតអត់ស្អាតទេថ្មីយើងនឹងខំរបស់ឲ្យស្អាតតាមបញ្ចុកបាទបាទបងសុំសុំអធិស្ឋានបងសុំសុំសុំបន្តិច ក្មេងអេក្មេងក្មេងចូលខាងចុះ បាទអធិស្ឋានម៉ាក់សុំតិចសិនណាសុំតិចសិនបាទបើអញ្ចឹងជាងគាត់ប្របាក់ថតណាបងម៉ាក់ម៉ាក់ម៉ាក់សុំសុំតិចសិនសុំឲ្យគាត់តែ2នាក់ទៅស្រួលជាងគាត់ថតចាប់រូបភាពបាទ OK ហើយនៅអូនម្នាក់ជូតផ្លែឈើហើយនៅស្អាតនៅ OK ហើយកាន់ផ្លែសេរីនឹងឲ្យស្អាតឲ្យស្រួលបួសតាញ៉ាំទាំងពីរនាក់កូនកន្លោះចាប់ដៃឡើងក្រដៃទាំងពីរនាក់ឡើងញ៉ាំ អត់ទេសុំភ្លេងមួយ 1 2 3 ខាំមិនបានណា OK ហើយរួចហើយកូនកំមុំញ៉ាំវិញម្ដង វ៉ាអេមួយ បាទឈិតកាមេរ៉ាថតចាប់ឲ្យបានដល់ហើយសុំមុខអវលបបលធ្វើម៉េចអាខាងលោកហឡូបាទខាងដែលញ៉ាំហើយបបលឲ្យស្អាតផ្លែប៉មួយហ្នឹងធ្វើម៉េចញ៉ាំឲ្យបាន2 តែសេរី ចាឥឡូវស្ដាប់មេស៊ីសងរាប់ដល់3ខាំហើយយឺតយឺតមួយមួយស្រួលជាងគាត់ថត OK តា1 2 3ហើយផ្លែសេរីដូចធំពេកសុំផ្លែណារៀងទូចជាងហ្នឹង ផ្លែជពូ វាផ្លែល្ពៅ